កំណានបាត់វនលើដីស្វាងណពូពីនេនៃភូមិនៃខេនព្រៃវដំណើរទៅវិញសំដែងចេតនាបំណងប្រាថ្នាកសាងเขมราញាឈាមមិនដែលថ្លៃផ្ដល់កំណើតគង់គង់នឹងក្រាបលូនសម្រាញ់ប្រាថ្នាដូចខានเขมราឆ្កាអំពើក្រលៀងភីមក៏ខ្វងក៏សាងដំឡែខ្លួនមួយម្នាក់ឯងចេញមកតែមានអ្វីចំបែងយ៉ាងក្បាលពេញនោះស្មងស្មងលៀងផ្ដោរុនទាំងធីវីដើម្បីប្រតិពីនាងបានសង្សារខ្លួនមួយពេញយល់ដើម្បីនាងស្ដាំផ្លូវដែលចង់ប្រាំអំណាចត្រូវបានទាំងសិនសេរីអំណាចបំបែកបានធម្មតៃត្រូវបានប្រជាជាតិតែផ្ទុយទៅវិញពីស្ដាំបានស៊ីបានសាញ់ក្រុមទីស្ដាំអីអានឹងបញ្ញូកំប្រឹងទាំងគ្មានសម្រាបែមកស្ដោះខាងថាស្ដាំបានស៊ីកំណានបដវន្តជាជន់នាំមកជាងបួនពួនមកមុខជាធនាទីជាថ្នាប្រទីបបំភ្លឺជីវីរួតែព្រោះស៊ីរួដូចនេរជានៃជនបាត់វនកំសត់កំរោគ្មានអ្វីដែលលបំរាមនាងស្កាមនុស្សចេតនាដំរួមដំឡែកជីវិនថ្លាថ្លៃមិនរួក្រំតន្ហាកំសំកំរោនៃជុនបានទេវនផ្លាំងបដូកែបណនជូនជាតិខេមរា
តែបើប្រាថ្នាមិនចង់ស្ដាំផងបន្តបំណងពីផលលោក្រៅមិនជុំជំពាំងនឹងពីថាខ្មែរ